ែកផ្លេចអស់ហើយបាទណាដែលប្រសងច្រើនតែចោតប្រសក់តែស្រួលប្រសក់ច្រើនតែថាប្រសងនឹងស្រួលអូចេះនិយាយទៅម្នាក់ស្រួលម្នាក់ស្រួលនោះណាប្រសក់ជាគិតថាប្រសងដូចស្រួលណាមោះហើយដូចអត់មានធ្វើកិច្ចការអីសោះបោះឆាន់សង់សង់ឆាន់ឆាន់សង់សង់ឆាន់ដឹងធ្វើអីហើយដល់ឡែកលោកនេះសម្លឹងមើលទៅប្រសក់មានរឿងទេញោមបោះលើករឿងនឹងមួយម៉ាត់មានប្រសក់ម្នាក់គាត់នៅក្បែរវត្តបានប្រពន្ធមួយហ្នឹងប្រពន្ធដូចរៀងកាយបន្តិចអហើយអត់ធ្វើកិច្ចការអីជួយកិច្ចការប្តីទេញោមទៀវបោះណាមិនធ្វើការហើយជេរប្រចោប្តីទៀតបោះជ្រះស្អេះព្រឹកល្ងាចព្រឹកល្ងាចបោះប្តីនោះរ៉ាប់រងតាំងពីបាយទឹកនំចំណីត្រីសាច់កូនចៅជ្រូកមន្តាលើប្តីទាំងអស់អបាទហើយគ្នាណាវាដូចរឿងធុញថប់ណាអង្គុយត្បោលជង្គង់នៅមាត់ទលេកលែងមកឃើញលោកនៅលើកត់អង្គុយដូចរឿងស្ងប់ចាប់ដើមគិតណោះអញបើបួសម្លេះសំសบายចិត្តយ៉ាងម៉េចទេនៅភេទជាគិរីវាសនេះដូចពិបាកណាស់រកសុខមិនឃើញសោះគាត់តែគិតប៉ុណ្្នឹងហើយលោកនៅក្នុងកុដិនេះមានមួយអង្គដែលអង្គុយត្បោលជង្គង់គាត់ឃើញតែសុខហ្នឹងលោកគិតដែរលោកមើលមកមាត់ទលេដែរឃើញគូសង្សារប្រីប្រពន្ធគេពីរអ្នកក្មេងៗគេកំពុងអង្គុយហូបបង្អែមឯបញ្ចុកគ្នានៅមាត់ទលេហ្នឹងហើយលោកនេះចាប់ដើមគិតតែអូណោះអញបួសមក20ឆ្នាំជាង7 20ឆ្នាំដោយព្រះអង្គគ្រូអី25ឆ្នាំអាត្មា7 20ដែរហើយណាខ្វះតិចទៀត20ហ្នឹងបាទណាដល់បួសយូរអញ្ចឹងមើលទៅគេបើសិនតែសឹកទៅយកប្រពន្ធល្ងាចឡើងដប់ប្រពន្ធមកបញ្ចុះបង្អែមមាត់ទលេមិនដឹងមានសក្តីសុខយ៉ាងម៉េចទេបាទបាច់មានអីច្រើនទេមានតែកង់កញ្ចាស់មួយបានញោមទៀវគេគិតអញ្ចឹងណាបាទណាណាគិតមួយគេគិតតលោកស្រួលស្រួលលោកក៏គិតតប្រស័កនេះស្រួលចៃដន់ប្រស័កហ្នឹងដើរចូលទៅក្នុងវត្តសួរព្រះអង្គដែលលោកដែលគាត់ឃើញហ្នឹងបងសួរចំមកលោកគិតចង់សឹកហ្នឹងទៅទៀតដល់ញ៉ៃសំណេះសំណាលព្រះអង្គហើយខ្ញុំកណានលើណាយក្នុងភេទជីករាវាសនេះណាស់ចង់មកបួសដូចព្រះអង្គដែរប៉ុន្តែមកមិនកើតវានៅជាប់ចំណងលោកនោះសួរតែជាប់ចំណងអីដូចគុណដែរកណាមានប្រពន្ធមានកូន2 3នាក់បើកណាមកបួសបានពីណាថែប្រពន្ធណាបើសិនមានអ្នកមកទទួលរាប់រងយកប្រពន្ធកណាកណាសក់ចិត្តមកបួសនេះគុណនោះវិច័យដន់លោកនេះលឺសូរចឹងអាខ្លួនឯងចង់សឹកអឺចឹងញោមបួសមកមកសឹកទៅយកប្រពន្ធញោមបាទដល់ញ៉ៃត្រូវដងត្រូវផ្លែគ្នាញោមទៀវណាត្រូវដងត្រូវផ្លែគ្នាលោកឯណាសឹកតទៅយកប្រពន្ធទឹកហ្នឹងមកបួសប៉ាន់ចាំមើលយើងវិភាគចាំមើលអ្នកណាស្រួលជាងអ្នកណាបាទនិយាយរឿងប្រសក់មកបួសនេះបងនិយាយរឿងប្រសក់នេះសិនបងតែគិតថាលោកស្រួលឡើងចាំមើលវាស្រួលដោយការគិតឲ្យអត់ដល់តែមកបួសញោមមកអញស្មានតែស្រួលស្មានតែមានរបស់ឆ្ងាញ់ឆាន់ម្ចាស់ថ្លៃអើយព្រឹកសៀងថ្ងៃថៃបៅថៃបៅសៀងសៀងថៃបៅបាទបបោមកផ្ទះលោក100អង្គអរាវក៏ក្លោកអពលឹមឡើងម៉ោង4ដេកលក់ពងអាស្រួលអាចៅអតិកាវ៉ែអាកាំងតឹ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 ងឡើងពហាថ្ងៃនៅក្នុងកុដល្ងាចនៅក្នុងកុដមិនដឹងទៅណារួចឯងចង់លើកជើងលើកដៃហាត់ប្រាណបន្តិចក៏មិនបានចង់សើចលឺក៏មិនបានថ្ងៃប្រទៅអាទិត្យឡើងចង់ទៅទីមក្កែជួបជុំមិត្តភ័ក្ដិមើលវាយបុកក៏មិនកើតទៅណេះនោះក៏មិនកើតបើនៅផ្ទះប្រពន្ធជេរមែនប៉ុន្តែធុញថប់ខ្លះអាចទៅណេះទៅណោះបានមែនទេញោមណាបានដល់ទៅពេលបបួសទៅណារួចដូចគេចងចំណងទុកអញ្ចឹងគិតចាប់ផ្ដើមស្រាយក្រោយអញខុសខ្លួនណាណាខុសខ្លួនណា
ណានិយាយប៉ុណ្្នឹងចុះពេលវេលាខ្លីនិយាយរឿងលោកដែលសឹកមកយកប្រពន្ធគាត់នេះវិញយ៉ាងមើលអ្នកណាស្រួលជាងអ្នកណាញោមទាវបងណាអ្នកមក4នេះក៏ខ្លួនមួយបាត់បងណាមិនតិតណេះដល់តែសឹកទៅយកប្រពន្ធគេញោមហើយអាគេរាប់រងមិនរួចផងហើយខ្លួនឯងមានដែរស្គាល់ភាពជាប្រៃប្រពន្ធឯណាបួសតាំងពីក្មេងមកបងណាដល់ទៅសឹកទៅយកប្រពន្ធគេញោមបងកាលនៅលោកនេះគេដាំបាយដាំចង្ហាន់អីលើកថ្វាយអង្គមផុតថ្ងាសដល់ទៅនោះមានពីណាគេថ្វាយអង្គមជេរជ្រះចេះគ្រូមកអានទឹកគូលូចអត់ប្រយោជន៍អណាដាំបាយឆៅបាយដាំបបោខ្លោចបបោអជេរបចោជ្រះចេះព្រឹកល្ងាចចាប់ដើមកើតចិត្តដែរអឺអញខុសហើយអញគិតថាបានប្រពន្ធមកកាន់ដប់គ្នាបច្ចុកបង្អែមមានពេលណាបច្ចុកបង្អែមមកកាន់រហោបាយច្រកស្នាមគ្រប់បងអត់ស្រួលទេញោមបាទកុំកុំគិតតែស្រួលណាបបបចិត្តនេះມັນស្រួលទេណាចូលរឿងសំណួរយើងនេះចុះប៉ណ្ណឹងសំណួរទី1ណាបងកៅទឹកមង្គលណាសួរថាអត្ថន័យនៃសេចក្តីសុខរវាងកុហកនិងបបចិត្តហ្នឹងវាណាខុសគ្នាយ៉ាងណាអត់ប្របាកទេបងស្រាប់ហើយអស់ហើយណាណាសុខរបស់កុហកក៏ស្រាប់ហើយសុខរបស់ប្រសងក៏ស្រាប់ហើយបបចិត្តក៏ស្រាប់ហើយណាវាក្រាន់ដល់អបសិទ្ធគ្នាយ៉ាងម៉េចបងប្រៀបធៀបទៅដឹងហ៎ហើយយើងនិយាយមួយម៉ាត់ដោយខ្លីមិននិយាយច្រើនណាស់និយាយមួយម៉ាត់ឲ្យខ្លីឲ្យឆាប់ចាំអ្នកបងអ្នកសួរទៅណាហើយអ្នកសួរចាំណាយើងចាំចាំណាលោកគ្រូនិយាយតែ2ម៉ាត់ទេឲ្យងាយចាំសុខរបស់កុហកគឺសុខដែលជាប់ជំពាក់នៅក្នុងកាមសុខរបស់បបចិត្តគឺសុខចេញចាកកាមតែ2ម៉ាត់ទេតើណាមួយសក់ក្នុងកាមមួយសក់ចេញចាកកាមបងងាយចាំហ្មងពីម៉ាត់ប៉ុណ្្នឹងនេះវាខុសគ្នាត្រង់ហ្នឹងត្រង់មួយសក់ក្នុងកាមមួយសក់ចេញចាកកាមបងណាហោដល់សំណួរទី2ណាមិនតាន់អធិប្បាយយើអ្នកទី2សួរទៀតសួរថាតើសក់ទាំងពីរនេះមួយណាប្រសើរជាងមួយណាប្រសើរជាងហើយញោមស្ដាប់រឿងខាងដើមបន្តិចមិញគិតមើលមួយណាល្អជាងញោមហ៎ដូចគ្នាណាឥឡូវមកសួរញាតញោមសិនមិនតាន់ឆ្លើយថាមួយណាល្អជាងឯងឧទាហរណ៍មួយជាប់ជាពាក់ក្នុងកាមមួយចេញចាកកាមដែលជាប់ជាពាក់ក្នុងកាមឧទាហរណ៍ថាក្រហមមានប្តីល្អមានប្រពន្ធល្អមានកូនល្អមានម្ដាយល្អមានគ្រួសារល្អមានធនធានទ្រព្យសម្បត្តិមានយសឋានៈតួនាទីមានកេរ្តិ៍ឈ្មោះមានកិត្តិយសណាហើយព្រះសង្ឃវិញបើមិនមានប្រពន្ធមិនមានកូនមិនមានការងារមិនមានទ្រព្យសម្បត្តិមិនមានអ្វីគ្រប់សពបែបយ៉ាងតើមួយណាល្អជាងតែលោកមានទ្រព្យដ៏ពិសេសគឺអរិយទ្រព្យបើមកមួយណាល្អជាងចាំមិញថាដូចគ្នាណាណាឥឡូវមកម៉ាត់ដូចខ្លីមានប្តីល្អប្រពន្ធល្អនិងលោកអត់ប្តីអត់ប្រពន្ធមួយណាល្អជាងបើប្រសងល្អជាងញោមលះតាមកបួសបាត់ណាតាលះយាយមកបួសបាត់ដែរអត់ទេមកធ្លាប់សួរតាដែរតាចាស់ហើយមកបួសមកតាតែអត់ទេកណាទៅមិនរួចទេចៅយាយមិនកើតទេមានយោថែមឲ្យបួសហ្នឹងបួសមិនកើតទេលះមិនកើតទេនេះនិយាយចូលដល់រឿងហ្នឹងមានមួយរឿងទៀតហ៎តាគាត់ផឹកខួបប្រាំងខួបភាសាមិនតាយើងក្នុងនេះទេតាឯណានោះណាផឹកនោះផឹកញោមមួយថ្ងៃមួយថ្ងៃគិតទៅវាផឹកអត់មានជួយកិច្ចការប្រពន្ធអីសោះដល់ប្រពន្ធនេះវាពិបាកចិត្តពេកមួយថ្ងៃមួយថ្ងៃប្តីមកអ៊ូប្រមូវាយតបតាត់ធាក់ដោយពិបាកចិត្តយប់ឡើងបានឱកាសបត់ជើងថ្វាយអង្គមមុខប្តី
បងហើយបងបើបងឯងបានខ្ញុំហើយបងមិនផ្ដល់សេចក្តីសុខឲ្យខ្ញុំណាមិនមានធ្វើកិច្ចការអីជាប្រយោជន៍ក្នុងសង្គមក្រុមគ្រួសារដូចនេះបើបងកែខ្លួនបានល្អបងទៅនៅវត្តជាមួយលោកសិក្សារៀនធម៌ជាមួយលោកបងឈប់ផឹកម្លេះសំអូនដូចបានមាសប៉ុណ្ណឹងដងទុំដាក់ក្នុងផ្ទះចឹងនិយាយណាជាមើលគាត់លះតាបានឯអត់ដល់ថាអញ្ចឹងតែនេះដូចចិត្តខ្លាំងដែរដាក់ចិត្តទៅលេងចង់ផឹកចូលវត្តស្ដាប់ធម៌ជ្រះថ្លានឹងធម៌លេងផឹកមែនឯដំដល់លេងផឹកចរិតធ្វើកាន់ទៅល្អទៅល្អទៅគេបោះឆ្នោតឡើងជាប់ជាអាចារ្យគណៈកម្មការដល់ជាប់ជាអាចារ្យគណៈកម្មការត្រូវទៅវត្តផឹកល្ងាចផឹកល្ងាចមានដូនជី2 3នាក់នៅក្នុងវត្តនោះអីដល់និយាយឯនេះការពីតវងគាត់និយាយថាម៉េចចាំសំដីគាត់ទេបើបងបានទៅវត្តអូនដូចមានបានមាសប៉ណ្ដងទុំដាក់ផ្ទះយ៉ាងមែនទេដល់លប្តីឯនេះឡើងអាចារ្យគណៈកម្មការទៅវត្តព្រឹកល្ងាចព្រឹកល្ងាចដូចចោលយាយនេះអត់មាននឹកនីរឿងប្រពន្ធរឿងកូនដូចទៅទៅវត្តព្រឹកវត្តថ្ងៃវត្តថ្ងៃមួយតាមមកឈរជាប់ចង្កេះបងជីកង់ពីវត្តមកឈរជាប់ចង្កេះបាទឈរជាប់ចង្កេះព្រឹកវត្តថ្ងៃវត្តបាទមាននឹកកូននឹកប្រពន្ធអីសោះបាទណាព្រឹកវត្តថ្ងៃវត្តបាទអាត្មាចេះតែគិតទៅនិយាយម៉េចអាចេះពីដងដាញ់ឲ្យគេទៅវត្តណាណាហើយប្រក្រានបើណាបាទលេងមកផ្ទះណាណាវិចពងវិចទៅវត្តបាទណាចិត្តខ្លាំងដែរដេញតាដល់តានេះចិត្តខ្លាំងស្ពាយក៏ឲ្យទៅវត្តមែនដល់តទៅវត្តយាយឯនេះយកឡើងចាប់ប្រោនតបោលបាលជាគង់អូវីហើយកាលឯងនៅផឹកមែនផឹកក៏ផឹកប៉ុន្តែពេលខ្លះឯងស្វាងជួយរែកទឹកពុះអស់អីបានធ្វើកិច្ចការមានប្រយោជន៍ខ្លះដល់ឯងទៅវត្តបានអ្នកណាទៀតខ្ញុំនៅម្នាក់ឯងសំណោះខ្លួនណាស់អូហើយអូណាអ្នកសំណោះមកល្ងាចញោមទៀវស្អែកឡើងទៅតាមតាថ្វាយអង្គមសុំតាមកផ្ទះវិញអីយាយបាទណាហ្នឹងហើយយើងលះអត់ងាយបានទេបព្វចិត្តនេះបើយើងនិយាយទៅណាមួយណាប្រសើរជាងគឺបព្វចិត្តនេះប្រសើរជាងញាតញោមមានទ្រព្យសម្បត្តិនៅក្នុងលោកិយៈនេះដែលញោមមានលៀបបើជាប់ចម្ពាក់នៅក្នុងបច្ចុប្បន្ននេះអ្វីអ្វីគ្រប់សពបែបយ៉ាងទាំងអស់ញោមមានណាប៉ុន្តែទ្រព្យដែលញោមមានបច្ចុប្បន្ននេះទាំងសវិញ្ញាណកៈទ្រព្យអសវិញ្ញាណកៈទ្រព្យនិយាយដោយខ្លីមិនប្រសើរដោយអរិយទ្រព្យទេព្រះភិក្ខុសង្ឃអង្គសាមណេរភិក្ខុនៃសាមណេរាសាមណេរសាមណេរីបើភិក្ខុនៃលោកមិនមានទ្រព្យដូចញាតញោមក៏ពិតមែនប៉ុន្តែលោកមានទ្រព្យដ៏វិសេសគឺអរិយទ្រព្យអរិយប្រែមកថាប្រសើរទ្រព្យរបស់លោកប្រសើរណាស់វិសេសវិសាលណាស់ដោយប្រគុណម្ចាស់ខាងកំពង់ចាមព្រះអង្គបច្ចៈខាងដើមចឹងអត់មានជាប់ជពៈឆន្ទរាគៈស្រឡាញ់ពេញចិត្តជាប់ជពៈនឹងរឿងអីទៀតទេបើលះបានទាំងអស់បើប៉ុន្តែវាមិនមែនទាំងអស់ទេក្នុងនាមជាបុត្រជនណាក្រណថាប្រសើរជាងញាតញោមពីព្រោះជាឧត្តមភេទភេទដ៏ឧត្តមបងលើកមកញាតញោមគួរស្ដាប់បានបងលោកមានទ្រព្យដ៏វិសេសគឺអរិយទ្រព្យនេះជាទ្រព្យដ៏វិសេសខុសពីទ្រព្យញាតញោមហើយស្គាល់អរិយទ្រព្យហើយនៅឯសទ្ធាសីលៈហិរិអតបសត្តចក្កបញ្ញាស្ដាប់បានទេអត់បានទេអត់បានចាំថាតាមលោកម៉ាត់ទីបងទី1មកអរិយទ្រព្យទាំង7ទី1សទ្ធាទី2សីលៈទី3ហិរិទី4អោតបៈទី5សត្តៈទី6ចាកៈទី7បញ្ញាទាំង7នេះសទ្ធាសីលៈហិរិអោតបៈសត្តៈចាកៈបញ្ញាកុំថាទៀតបើលោកឈប់ឲ្យថាថាទៀតបើឲ្យថាតាមថាមែនបើឥឡូវយើងរឿងយើងនេះបើ
មួយណាប្រសើរជាងឧត្តមប្រភេទនេះជាភេទដ៏ឧត្តមឧត្តមប្រសើរព្រះអង្គគ្រូបញ្ជាក់ឲ្យជាការក្រមិនងាយទេណាបព្វជិតនេះណាមិនងាយមានអ្នកណាលះបង់បានញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់មិនងាយនឹងបកគលណាអាចលះបង់បានចូលសាងភ្នោះបុស្សជាបព្វជិតនេះជាការក្រមិនងាយទេណាទ្រពរបស់ព្រះភិក្ខុសង្ឃណាសុខរបស់ព្រះភិក្ខុសង្ឃដោយខ្ញុំប្រកាសណាអាត្មាភាពបច្ចៈខាងដើមណាលោកសុខពីព្រោះការចេញចាកកាមលែងមានឆន្ទរិយៈស្រឡាញ់ពេញចិត្តជាប់ចម្ពាក់នៅក្នុងលោកធម៌មានលៀបអត់លៀបមានយោអត់យោសុខសរសើរនិន្ទាលោកលែងជាប់ចម្ពាក់ការប្រកាន់ចំពោះអត្តាការប្រកាន់ចំពោះតួខ្លួនក៏លោកលះបានច្រើនបើប្រតិជនមិនទាន់បានអស់ប៉ុន្តែលោកលះបានច្រើនគឺសេចក្តីប្រកាន់ចំពោះតួខ្លួនប៉ុន្តែញាតិញោមខុសពីលោកញោមនៅប្រកាន់ពេញទីមែនទេបាទនៅតែសក់សក់អញកវលកវលអញទ្របទ្របអញកូនកូនអញអ្វីអ្វីអញនៅតែអញទាំងអស់ដោយថ្មបច្ចៈកាំងដើមអញ្ចឹងມັນងាយទេតែពិខុសង្ឃលោកលះបានបាទលះបានទ្របសម្បត្តិធនធានអីដែលលោកបានមកដោយប្រសងគ្រប់ព្រះអង្គភាកច្រើនមកមើលសកម្មភាពរបស់លោកលោកសន្សំពីញាតញោមប្រគេនមកបានតិចតួចយកលោកយកទៅធ្វើកម្មវិធីមនុស្សធម៌វិញអស់អស់ណាប្រសងភាកច្រើនមកឃើញហើយបើសន្សំចង់បានកវលបានខ្សែកជាប់ជាពាក់ដូចញាតញោមនោះបាទណាវាមិនដឹងដំបានប្រមាណតលឹងហើយទេណាយាយណាបាទគាត់ពីសន្សំវិញនោះណាញោមបាទប៉ណ្ណឹងវាអត់ចេះសន្សំណាប៉ណ្ណឹងចុះសុំបានបនបានសល់តាមបន្ស័យជ្រះថ្លារៀងរៀងខ្លួនសុំអនុមោទនីជ្រើងយកក្តីសុខសុននិមលបដិបត្តិឲ្យដល់សុខខ្លួនបមានអ្វីមកគ្មានទាំងបំណុលដែលត្រូវសងគ្មានតងសៅមកក្នុងកាគឺបានសេពស្និទ្ធរុងធម្មីសុខព្រំបានស្ងប់ពីអវេរី
លាំងផដល់ឆ្នាំនរៈជនជាបណ្ឌិតគប្បីរិះគិតកុំឲ្យមកញ៉ាំងខ្លួនឲ្យដល់សុខទាំងសងតើបសុខ